Bài hello សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍ការមកកាន់ channel របស់ខ្ញុំបាទហើយសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលនៅលើប្រព័ន្ធអ៊ីនធឺណិតអញ្ចឹងថ្ងៃនេះខ្ញុំមានកម្មវិធីមួយទៀតហើយសម្រាប់អ្នកចូលចិត្តរៀនភាសាអង់គ្លេសអញ្ចឹងឃើញថាវីដេអូមុនខ្ញុំបានបង្ហាញពីអង់គ្លេសពីរនេះពីរនេះគឺ exercise English មួយទៀតគឺ exercise tenses អញ្ចឹងថ្ងៃនេះខ្ញុំបានបង្ហាញបងប្អូនមួយទៀតគឺកម្មវិធីមួយនេះគឺ practice 10 books tenses practice book បាទអញ្ចឹងឃើញថាថ្ងៃនេះវីដេអូមុនគឺវាបង្ហាញអំពីតែលក្ខណៈ 10 វាមានដាច់ like ប៉ុន្តែអានេះគឺជាកម្មវិធីមួយដែលល្អវាចេញមកទាំងអស់អញ្ចឹងចង់ដឹងយ៉ាងណាយើងចូលទាំងអស់គ្នាបងប្អូនអាច download បានចាំខ្ញុំដាក់ link ឲ្យនៅក្រោមវីដេអូរបស់ខ្ញុំតោះយើងចូលទាំងអស់គ្នាអញ្ចឹងនៅពេលដែលយើងចុចចូលមកវានឹងចេញទម្រង់បែបនេះ English tenses practice អញ្ចឹងវានឹង practice 10 12របស់យើងប៉ុន្តែវាចេញដូចវីដេអូមុនទេវាអត់មានចេញតាមដូចផ្នែកទេអានេះគឺវាចេញចម្រុះតែម្ដងអញ្ចឹងនេះហ៎ practice វានេះមានច្រើនមែនតើលំហាត់គឺច្រើនមែនតើមាន practice 1 practice 2មាន our app មាន free app បាទឃើញចុះច្រើនមែនតើអញ្ចឹងឧទាហរណ៍យើងចង់ practice ឥឡូវនេះមួយចុះនេះអូខេហ្នឹងហើយអញ្ចឹងយើងចុចទាំងអស់គ្នានៅពេលដែលយើងចុចហើយវានឹងចេញបែបនេះវាសួរយើងតេស្ត practice អត់តេស្តយើងអាចតេស្តក៏បានយើងអាច practice ក៏បានឥឡូវឧទាហរណ៍ខ្ញុំយក practice ចុះនេះខ្ញុំយកមួយនេះខ្ញុំយក practice បាទហើយវានឹងចេញឲ្យយើងមកតែម្ដងនេះវាសួរSuganaja is typing ខ្ញុំសុំទោសខ្ញុំអត់ចូលអង់គ្លេសទេអញ្ចឹងវាឲ្យយើងរើសមាននៅក្នុងsimple past simple present continuous ឬមួយក៏ past perfect អញ្ចឹងឲ្យរើសឥឡូវឧទាហរណ៍ខ្ញុំរើសថា present simple អញ្ចឹងឃើញវាខុសអញ្ចឹងវាឲ្យយើងរើសទៀតយើងរើសថា present past simple ខុសទៀត present continuous ត្រូវអញ្ចឹងវានៅក្នុង present continuous បាទហើយយើងអាចចុច next បើសិនយើងមិនធ្វើយើងចុច next នៅពេលដែលចុងបញ្ចប់វានឹងចេញយើងចុច answer មកវានឹងចេញចម្លើយឲ្យតែម្ដងអូខេបាទអញ្ចឹងហើយបើសិនជាបងប្អូនចង់ cancel យើងចុចញ៉ាំព្រឹងសម្រាប់ចុច OK មកវានឹងត្រឡប់មកកាន់ menu ដើមវិញអញ្ចឹងយើងចង់ practice បន្តទៀតអញ្ចឹងយើងសម្រាប់អនុវត្តភាសាអង់គ្លេសរបស់យើងអូខេអញ្ចឹងថ្ងៃនេះខ្ញុំមានច្រើនទេមានតែប៉ុណ្្នឹងទេសូមអរគុណបងប្អូនទាំងគ្នាបើសិនជាចង់ download កម្មវិធីនេះខ្ញុំនឹងដាក់ link នៅក្រោម description សូម download ទាំងអស់គ្នាអរគុណទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយ